បាទមាន4ចំណុចនេះលើរាងកាយមនុស្សអ្នកកំពុងតែជួបបញ្ហាថ្លើមហើយចំណុចទី3និងទី4គឺធ្ងន់ធ្ងរខ្លាំងថ្លើមគឺជាសរីរាង្គដ៏សំខាន់មួយនៅក្នុងរាងកាយរបស់មនុស្សដោយវាមានតួនាទីខុសត្រូវនៅក្នុងការច្រោះនិងយកជាតិពុលចេញពីខ្លួនយ៉ាងណានៅពេលដែលថ្លើមរបស់អ្នកខូចឬជួបបញ្ហានោះ វានឹងបង្ហាញនៅសញ្ញានសម្គាល់មួយចំនួនមកលើរាងកាយដោយខាងក្រោមទី1លេចចែងឆ្នូតរៀងបញ្ឆលើក្រចកជាធម្មតាសម្រាប់មនុស្សដែលមានសុខភាពល្អនោះផ្ទៃក្រចករបស់គេគឺមានសហភាពប្រឡងហើយគ្មានស្នាមជួមឬរដេបប្រដប់អ្វីនោះទេ ប៉ុន្តែបើអ្នកឃើញមានស្នាមឆ្នូតបង្ហាញចំចំនៅលើផ្ទៃកញ្ចក់របស់អ្នកនោះមានន័យថាថ្លើមរបស់អ្នកមានឈាមមិនគ្រប់គ្រាន់និងកំពុងមានបញ្ហាហើយដែលអ្នកត្រូវប្រញាប់យកចិត្តទុកដាក់ទី2ដីអនដែកឡើងនៅសរសៃពណ៌បៃតងប្រសិនបើអ្នកក៏សង្កេតឃើញថាផ្នែកដីរបស់អ្នក មានអណ្ដែកឡើងនៅសរសៃពួរបៃតងឬពួររៀងខៀវចូលពីប្រអកក្រដីនោះគឺជាសញ្ញាដែលគួរតែប្រុងប្រយ័ត្នមួយដែរទី3ក្រចកដៃឡើងមូលសូមចំណាំមើលប្រសិនបើក្រចកដៃរបស់អ្នកលូតមកទៅជារាងកោងចូលជាទ្រង់រងរៀងមូលនោះគឺជាហានិភ័យខ្ពស់ ໃນការថយចុះກຳດາວໃນក្នុងຊຽມໄດ້ມະນຸດປະເພດນີ້ອາດມີບັນຫາສຸຂະພິທຖ្លើមຫຼືបំពង់រំលាយអាហារຖន់ຖງໍហើយក៏ອາດມີជំងឺបេះដូង២ກំເນើតផងដែរចូលប្រញាប់ទៅរកអ្នកជំនាញផ្នែកນັ້ນដើម្បីពិគ្រោះយោបល់ទី4ການផ្លាស់ប្ដូរໃນពោះស្បែកប្រសិនបើຖ្លាមរបស់អ្នកមានບັນຫາចូលកត់សម្គាល់មើលត្រង់ផ្នែកស្បែកមរៀមដៃແມ່និងមរៀមដៃកូន ដែលវាមានពណ៌កောက်គ្នាដោយពេលអ្នកសង្កត់ផ្នែកពណ៌ក្រហមនោះនឹងបាត់ទៅវិញចំណុចនេះគឺបង្ហាញច្បាស់ថាអ្នកត្រូវប្រជាតិនឹងគួរប្រញ្ញាប់ទៅរកវិជ្ជាបណ្ឌិតដើម្បីទទួលបានការអនុវត្តពីវិធីបច្ចុប្បន្ននេះនេះ